ក្រុមប្រាំពាន់រៀលនោះជាដរាបគ្រូបង្រៀននៅឃុំមើលជ័យស្រុករំដួលសូមមិនបញ្ចេញឈ្មោះម្នាក់មានប្រសាសន៍នៅថ្ងៃទី3វិច្ឆិកាថារាល់ពេលបើកប្រាក់ខែពីប្រធានគណនីម្ដងម្ដងគ្រូបង្រៀនតែងតែរអ៊ូរទាំរឿងបញ្ហាការបាត់បង់ប្រាក់ខែរបស់ខ្លួនប៉ុន្តែពុំមានគ្រូបង្រៀនណាម្នាក់ហ៊ានហាមាត់សួរទៅមន្ត្រីគណនីអប់រំស្រុកឡើយព្រោះខ្លាចនាំផលលំបាកដល់ខ្លួននៅពេលបើកប្រាក់ខែក្រោយទៀត រីឯគ្រូបង្រៀនបឋមសិក្សានៅស្រុកក្រំដួលម្នាក់ទៀតបានមានប្រសាសន៍ស្រដៀងគ្នានេះដែរថានៅពេលដែលគ្រូបង្រៀនណាម្នាក់ហ៊ានហាមាត់សួរទៅមន្ត្រីគណនីអប់រំស្រុកគ្រូបង្រៀននោះនឹងទទួលពាក្យអសុរោះឆ្លើយតបមកវិញជាជាពុំខាន ឆ្លើយតបនឹងបញ្ហានេះប្រធានគណនីការិយាល័យអប់រំស្រុករំដួលលោកអុកសនបដិសេធច្រានចោលចំពោះការចោទប្រកាន់របស់គ្រូបង្រៀនដែលថាលោកបានប្រើពាក្យអសុរោះនឹងកាត់ប្រាក់បៀវត្សគ្រូបង្រៀននេះ លោកថាឆ្នាំមុនៗធ្លាប់បានសុំឲ្យគ្រូជួយខ្លះមែនប៉ុន្តែការយកនេះពុំមែនដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួននោះឡើយគឺនាំពីឯកទៅចែកតាវ៉ៅទេដើម្បីឲ្យឯកសារដំណើរការបានទៅរលូន ប្រធានសមាគមគ្រូបង្រៀនឯករាជ្យកម្ពុជាលោករុងឈុនបង្ហាញថាការលើកឡើងរបស់គ្រូបង្រៀនដែលថាមន្ត្រីគណនីកាត់ប្រាក់ខែរបស់ពួកគាត់ គឺជារឿងត្រឹមត្រូវហើយអ្វីដែលមន្ត្រីគណនីអប់រំស្រុកបដិសេធពុំទទួលខុសត្រូវចំពោះបញ្ហានេះគឺជាការឆ្លើយដើម្បីការពារខ្លួនប៉ុណ្ណោះ លក្ខខណ្ឌកម្រក៏មិនទាន់មានបញ្ចេញមតិហ៊ានជម្រាបដល់អាសាព័ត៌មាននៅគាត់ស្ថិតនៅក្នុងអាការៈភ័យខ្លាចអញ្ចឹងអ្វីដែលគាត់លើកឡើងហ្នឹងគាត់អត់ទ្រាំលែងបានហើយអញ្ចឹងអ្វីដែលគាត់លើកឡើងហ្នឹងវាវាជាការពិតហើយសូមឲ្យធ្វើយ៉ាងណាត្រូវតែរកលុបបំបាត់នៅរាល់អាការៈកេងប្រវ័ញ្ចកាប់លុយ 1,000 ទៅ13,000ចំពោះគ្រូបង្រៀននៅបាទមន្ត្រីអប់រំរាប់ពីគ្រូបង្រៀនបឋមសិក្សាគ្រូបង្រៀនអនុវិទ្យាល័យនិងគ្រូបង្រៀនវិទ្យាល័យគ្រូបង្រៀនទាំងនោះពេលបើកប្រាក់បៀវត្សរបស់ខ្លួនគឺត្រូវទៅបើកពីគណនីការិយាល័យអប់រំស្រុកហើយគ្រូបង្រៀននៅស្រុករំដួលដែលត្រូវទៅបើកប្រាក់ខែពីគណនីអប់រំស្រុកសរុបទាំងអស់មានប្រមាណជាង 500នាក់ខ្ញុំហុំចម្រើនវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តព្រៃវែង